នរសិលថ្ងៃទី24ខែតុលាឆ្នាំ2023នៅវិមានសន្តិភាពសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃប្រទេសរាជានិយមចក្រពុជាបានអនុញ្ញាតឲ្យអេគូដាំកូមូរ៉ាម៉ាសាហ៊ីកូអតីតរដ្ឋមន្ត្រីកាពរតេជប៉ុននិងជាអតីតអនុប្រធានគណៈបប្រតិសថាបតីសេរីចូលជួបសម្តេចកាកោសាំក្នុងឱកាសដែលអេគូដាំបានអញ្ជើញមកបំពេញទស្សនកិច្ចនៅកម្ពុជា ក្នុងឱកាសនៃជំនួបនេះអេកូដមគូមូរ៉ាមាសាហ៊ីកូបានថ្លែងអំណរគុណចំពោះសម្ដេចធិបតីដែលបានឆ្លៀតពេលដ៏មមាញឹកអនុញ្ញាតឲ្យរូបអេកូដមនិងគណៈប្រតិភូចូលជួបសម្ដែងការគួរសមនិងបានចូលរួមអបអរសាទរចំពោះសម្ដេចធិបតីក្នុងឱកាសនៃការជុលកាន់មុខដំណែងជានាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក្នុងនីតិកាលទី7នៃរដ្ឋសភាដោយធៀបនឹងកម្ពុជាដែលធ្លាប់បានស្គាល់ការពីពេលមុនអេកូដមបានសម្ដែងនៃការកោតសរសើរប្រកបដោយក្តីរំភើបរីករាយ ជំពួរការអភិវឌ្ឍរីចម្រើនយ៉ាងឆាប់រហ័សក្នុងខ្លាំងក្លារបស់កម្ពុជាដោយសារការដឹកនាំប្រកបដោយការតិបណ្ឌិតនិងភាពឆ្លៀសវៃរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននេះពេលក៏ឡងមកជាការឆ្លើយតបសម្ដេចធិបតីបានស្វាគមន៍ចំពោះដំណើរទេសនាការរបស់អៃកូដាំកូមូរ៉ាម៉ាសហិកូមកកាន់ប្រទេសកម្ពុជាព្រមទាំងជាមួយនឹងក្តីរីករាយចំពោះជំនூបសាជាទីថ្មីនីឱកាសនេះបន្តពីជំនூបការពីររយៈពេល5ឆ្នាំកន្លងទៅនៅទីក្រុងតូក្យូក្នុងឱកាសដែលសម្ដេចធិបតីដឹក គណៈប្រតិភូយុវជនតើបំពេញទេសនាកិច្ចនៅក្នុងប្រទេសជប៉ុនតន្ទឹមនឹងការប្រារព្ធខូបលើកទី70នៃចំណងការទូតកម្ពុជាជប៉ុនក្នុងឆ្នាំ2023នេះដោយនឹងមានការរៀបចំសកម្មភាពអបអរសាទរជាច្រើនសម្តេចធិបតីក៏បានយកឱកាសថ្លែងអំណរគុណចំពោះរដ្ឋាភិបាលនិងប្រជាជនជប៉ុនដែលតែងតែចូលរួមចំណាយជួយឧបត្ថម្ភគាំទ្រកម្ពុជាជොពរហូតមកនៅក្នុងក្របខណ្ឌកលាទេសៈរອບចាប់តាំងពីសម័យកាលក្រោយបញ្ចប់សង្គ្រាមរហូតមានការអភិវឌ្ឍ ចម្រើនដូចសបថ្ងៃនេះចម្ពោះអនាគតទៅមុខសម្តេចថាបដិបានបញ្ជាក់អំពីការមិនប្រែប្រួលនៃគោលនយោបាយការបរទេសរបស់កម្ពុជាពិសេសក្នុងដំណាក់ដំណងទ្វេភាគីកម្ពុជាជប៉ុនដែលសង្ឃឹមថាកិច្ចសហប្រតិបត្តិការរវាងប្រទេសជប៉ុននឹងមានការកើនឡើងលើគ្រប់វិស័យជាពិសេសនៅក្នុងវិស័យទីសច្ចៈវិនិច្ឆ័យនិងការប្រាស្រ័យតកទងរវាងប្រជាជននិងប្រជាជន